បាទសួស្តីអ្នកនរគ្នាថ្ងៃនេះយើងមករៀនធ្វើលំហាត់គឺលំហាត់លំហាត់គឺលេខ2គេឲ្យគេមានកន្សោមពីរកណិតដោយខាងក្រោមកន្សោម A ស្មើនឹង1លើ2តាឲ្យ m បូក1ស្វ័យគុណ3ដកឲ្យ1លើ2កតាឲ្យ m បូក1កតាឲ្យ 3m ដក3លើកជាការ៉េនិង b ស្មើ m ដក2អូការ៉េបូកឲ្យ 2m ដក1អូការ៉េដកឲ្យបាទទាំងអស់អឺ 2m ដក1បូកឲ្យ m ដក2ទាំងអស់លើកជាការ៉េសំណួរអឺទី1គេឲ្យយើងដាក់កន្សោម A និង B ជាផលគុណកតាដឺការ៉េទី1 2គេឲ្យយើងសម្រួលប្រភាគ E ស្មើនឹង A ចែក B បាទនេះគឺផ្នែកប្រធានឥឡូវយើងមកមើលចម្លើយចម្លើយយើងដាក់មកនេះទី1ដាក់មកដាក់កន្សោម A និង B ជាផលគុណកតាដឺការ៉េទី1បាទកតាដឺការ៉េទី1មានន័យថាអត់មានដឺអត់មានស្វ័យគុណ2អញ្ចឹង A ស្មើនឹង1លើ2កតាឲ្យ m បូកឲ្យ1ស្វ័យគុណ3ដកឲ្យ1លើ2កតាឲ្យ m បូក1កតាឲ្យ 3m ដក3អូការ៉េបាទឥឡូវយើងមើលយើងមើលបន្តទៀតយើងមើលនេះយើងមើលឃើញយើងមើលនេះអឺនៅកសោមទី1យើងមាន m បូក1ហើយនឹងមាន1លើ2ហើយកសោមទី2នេះយើងមាន m បូក1និង1លើ2ដូចគ្នាអញ្ចឹងយើងចាប់1លើ2ជាកតាចាប់1លើ2កតាហើយនឹងចាប់ m បូក1ជាកតាមកបាទចាប់ពីកតាមកចានេះវានៅសល់យើងយក1លើ2ជាកតាហើយយើងយក m បូក1ជាកតាទៀតយើងនៅសល់ m បូក1អូការ៉េដកអានេះយក1លើ2ជាកតាបាត់ហើយហើយនឹង m បូក1ជាកតាបាត់ហើយអញ្ចឹងយើងនៅសល់ដកនេះដក 3m ដក3អូការ៉េមកសល់ប៉ុណ្ណាបាទបន្តមកទៀតយើងមើលអានេះចូលទម្រង់ a ការ៉េដក b ការ៉េអញ្ចឹងវាស្មើនឹង a ដក b កតា a បូក b ដែលនៅក្នុងនេះអាមកកណាត់មុខនេះគឺ a យើងគឺ m បូក1ហើយ b យើងគឺ 3m ដក3បាទអញ្ចឹងយើងប្រើរូបមន្តដល់មកយើងបានបាទនេះ1លើ2កតា m បូក1សេដដែលកតាធំបាទនេះចូលទម្រង់គឺ a ដក b នេះ a យើងប្រាប់5មិញគឺ m បូក1នេះ m បូក1ដកដក b គឺដកឲ្យអឺ 3m ដក3បាទកតាអឺ b បូក a បូក b គឺអានេះយើងបាន m បូក1 a យើងគឺ b យើងគឺ 3m ដក3បាទនេះ b បន្ទាប់មកយើងធ្វើការពលិតស៊ីសងតែអានេះគឺ1លើ2កតា m បូក1សេដដែលតែដល់ពេលអាក្នុងធៀបនេះយើងបំបត្តិវងកញ្ចក់អញ្ចឹងយើងនៅសល់អឺអានេះយើងបំបត្តិមកយើងសល់ m បូក1អានេះយើងគុណសញ្ញាដកចូលដកគុណឲ្យ 3m គឺដក 3m ដកគុណឲ្យដក3គឺបូក3អានេះដូចគ្នាដែរយើងបានមកអត់មានប្រែប្រួលទេគឺយើងបាន m បូក1ដដែលហើយដោយសារនេះសញ្ញាបូកអត់មានប្រែប្រួលដែរអញ្ចឹងយើងសេដដែលមកគឺ 3m ដក3បន្ទាប់មកយើងធ្វើការស៊ីសងអានេះ1លើ2ស៊ីសងមកសំទោស1លើ2ដាក់ដដែលកតា m បូក1បាទអានេះស៊ីសងមកអាក្នុងមុខកញ្ចក់នេះអញ្ចឹងអឺ m ដក 3m នៅសល់ដក 2m 1បូក3ទៅជាបូក4បាទអានេះដូចគ្នាដែរ m បូក 3m ទៅជា 4m 1ដកឲ្យ3នៅសល់ដកដក2បាទបន្តមកទៀតនេះ1លើ2សេដដែលប៉ុន្តែនេះយើងឃើញមានដក2និងនេះ4ជាយើងអាចចាប់ដក2ជាកតាបានណាចាប់ដក2ជាកតាមកហើយអានេះយើងមាន4អានេះមាន2ជាយើងចាប់2ជាកតាទៀតបាទកតាទៀតមកចានេះ m បូក1ដាក់ដដែលដដែលចានេះពេលយើងយកដក2ជាកតាមកយើងនឹងសល់ m សល់ m ហើយសញ្ញាដកនេះបាទសញ្ញាដកនេះសញ្ញាដកនេះវាទៅជាសញ្ញាបូកនេះវាទៅជាដកវិញអញ្ចឹងដក2នេះយើងយកដក2កតាណាចានេះទៅសល់ m អានេះទៅជាដក2ពេលដែលយើងគុណដក2ចូលវិញទៅវាដូចអាក្នុងកញ្ចក់នេះវិញអានេះដូចគ្នាដែរនៅពេលដែលយើងយក2ជាកតា2នេះអញ្ចឹងវានៅសល់ 2m ឯសល់ 4m យក2ជាកតាមកសល់ 2m អានេះដក2យក2ជាកតាមកនឹងសល់1ណាបាទសល់1ឥឡូវយើងមើលបន្តទៀតស្មើឲ្យនេះយើងសម្រួលភាគបាទយើងសម្រួលយើងអា2នេះណា2នេះយើងសម្រួលវាចោលមកអញ្ចឹងនៅសល់តែដក2សល់ដក2កតាឲ្យ m បូក1កតាឲ្យ m ដក2កតាឲ្យ 2m ដក1បាទនេះគឺកន្សោម A យើងបានដោះស្រាយហើយហើយនេះយើងមើលនៅក្នុងកន្សោមនេះអត់មានជាប់ដឺក្រេទី2ទេណាសិតដឺក្រេទី1នេះទី1ទាំងអស់ឥឡូវយើងទៅមើលទៅលើ B B គេឲ្យស្មើឲ្យ m ដក2លើកជាការ៉េបូកឲ្យ 2m ដក1អូការ៉េដកឲ្យបាទដកឲ្យគ្នា 2m ដក1បូកឲ្យ m ដក2អូការ៉េស្មើចានេះយើង m ដក2អូការ៉េដាក់ដដែលសិនហើយ 2m ដក1អូការ៉េដាក់ដដែលសិនយើងស៊ីសងនេះវងកញ្ចក់នេះសិនអញ្ចឹងពេលយើងស៊ីសងវងកញ្ចក់ទៅគ្នាវាដូរទៅវងកញ្ចក់វិញសញ្ញាដកដាក់ដដែលចានេះយើងបាត់វងកញ្ចក់មកយើងនឹងសល់ 2m ដក1នេះបូក m ដក2ទាំងអស់អូការ៉េដដែលយើងស៊ីសងមកស្មើឲ្យ 2m ដក2សំទោស m ដក2អូការ៉េបូកឲ្យ 2m ដក1អូការ៉េទុកដដែលសញ្ញាដកតម្លាក់ដដែលប៉ុន្តែអានេះក្នុងកញ្ចក់នេះយើងស៊ីសង 2m បូក m នៅសល់ 3m ដក1ដក2សល់ដក3ដក3អូការ៉េតមកខ្ញុំអនុវត្តរូបមន្ត a ការ៉េដក b ការ៉េគឺស្មើ a ដក b គឺតា a បូក b ដែលក្នុងនេះខ្ញុំយក a យើងគឺ 2m ដក1ហើយ b យើងគឺ 3m ដក3បាទនេះវាចូលទម្រង់បើកាលយើងយកអញ្ចឹងមកយកនេះ a អានេះ b មកវាទៅជា a ការ៉េដក b ការ៉េអញ្ចឹងអនុវត្តមកយើងបានបាទ m ដក2អូការ៉េ c ដដែលអញ្ចឹងយើងបានដាក់គ្នាមកអញ្ចឹង a ដក b a យើងគឺនេះ 2m ដក1ដក b b យើងគឺ 3m ដក3បាទដាក់មកណាកតាយានេះ a បូក b អញ្ចឹង a យើងគឺ 2m ដក1បាទបូកឲ្យ b គឺបូកឲ្យ 3m ដក3ឥឡូវយើងស៊ីសងមកទៀតបាទស្មើ m ដក2អូការ៉េដាក់ដដែលបូកហើយយើងស៊ីសងក្នុងកញ្ចក់យើងបាត់កញ្ចក់មកអានេះយើងបាន 2m ដក1អានេះយើងគុណសញ្ញាដកចូលដកគុណឲ្យដកគុណឲ្យ 3m បានដក 3m ដកគុណឲ្យដក3បូក3កតាអានេះយើងសេមក 2m សេដដែលដក1សេដដែលអានេះបូកអត់ប្រែប្រួលយើងសេដដែលមកអញ្ចឹងយើងបានបូក 3m ដកឲ្យ3យើងស៊ីសងទៀតនេះគឺ m ដក2អូការ៉េដាក់ដដែលបូកនេះយើងមើលនេះ 2m ដក 3m នៅសល់ដក m ហើយដក1បូក3នៅសល់បូក2កតានេះ 2m បូក 3m វាទៅជា 5m ហើយអានេះគឺដក1ដក3ទៅជាដក4ឥឡូវយើងមើលបន្តទៀតនេះស្មើ m ដក2អូការ៉េសេដដែលបូកអានេះយើងក្នុងនេះយើងអត់ចង់ទុកសញ្ញាដកអញ្ចេះយើងចាប់ដកជាកតាមកដើម្បីឲ្យចាប់ជាមួយមុខនេះបានណាយើងឃើញអានេះមាន2អញ្ចឹងយើងយកសញ្ញាដកជាកតាវាទៅជា m ដក2អាចចាប់ជាកតាបានទៀតចានេះយើងចាប់ដក1ជាកតាមកចានេះអាឡៃដក m នេះទៅជា m ហើយអានេះដកទៅកន្លែង2ទៅជាដក2វិញណាបូក2ទៅជាដក2កតាឲ្យអា 5m ដក4អត់ធ្វើទេទុកដដែលបាទជីមើលបន្តទៀតអានេះស្មើឲ្យ m ដក2អូការ៉េសេដដែលអញ្ចឹងពេលដែលយើងចាប់ដក1ជាកតាមកនេះយើងយកដក1នេះគុណជាមួយបូកនេះទៅបានជាដកយល់ទេព្រោះបូកគុណដកទៅជាដកអញ្ចឹងដកកតាឲ្យ m ដក2កតាឲ្យ 5m ដក4ស្មើ បាទស្មើយើងមើលកតាបកសោមពីរហ្នឹងអានេះក្នុងកសោមមួយនេះមាន m ដក2ហើយកសោមមួយនេះក៏មាន m ដក2អញ្ចឹងយើងចាប់ m ដក2ជាកតាទៀតយើងនៅសល់អានេះចាប់ m ដក2កតាមកនឹងនៅសល់ m ដក2សល់1ណាដោយសារនេះការ៉េអញ្ចឹងដកដាក់ដដែលអានេះនៅសល់ 5m ដក4យើងស៊ីសងបន្តទៀតស្មើឲ្យ m ដក2កតាឲ្យអានេះ m យើងបានមក m យើងបានមុខកញ្ចក់ចានេះយើង m ដក2ដាក់ដដែលហើយនេះសញ្ញាដកយើងត្រូវការគុណដកគុណឲ្យ 5m យើងបានដក 5m ដកគុណឲ្យដក4យើងបានបូក4ស្មើនឹងស៊ីសងបាទ m ដក2អូការ៉េដាក់ដដែលអានេះយើងមើល m ដក 5m វាទៅជាដក 4m អានេះដក2បូកឲ្យ4វានៅសល់បូក2បាទមើលបន្តទៀតបាទអានេះអឺ m ដក2យើងទុកវាដដែលណាទុកដដែលប៉ុន្តែអានេះក្នុងនេះក្នុងដក 4m បូក2យើងចាប់ដក2ជាកតាមកចាប់ដក2ជាកតាមកនេះដក2មកក្រៅចាអានេះវានៅសល់ពេលចាប់ដក2មកនេះវានៅសល់ 2m អាសញ្ញាដកអាសញ្ញាបូក2នេះទៅជាដក1វិញព្រោះយើងចាប់ដក2កតា2គុណពលាតចូលវិញមកវាដូចនឹងដក 4m បូក2ដដែលបាទឥឡូវនេះយើងបានប៉ុណ្្នឹងឯងតោះមកយើងមើលសំណួរបន្តគឺសំណួរទី2ឲ្យយើងសម្រួលវិភាគ e ស្មើ a លើ b មាន e ហ្នឹងគឺយក a ចែក b ឥឡូវយើងមើលនេះតាមសំណួរទី1យើងបាន a យើងគឺស្មើអាចចម្លើយចុងក្រោយយើងណា a យើងស្មើដក2កតា m បូក1កតាឲ្យ m ដក2កតាឲ្យ 2m ដក1ហើយ b យើងគឺស្មើនឹងដក2កតាឲ្យ m ដក2កតាឲ្យ 2m ដក1អញ្ចឹងនោះអឺ e ស្មើ a លើ b បាទ e ស្មើ a លើ b គឺស្មើឲ្យនេះយើងយក a មកដាក់មកកន្លែង a យើងចំនួនដោយដក2កតា m បូក1កតាឲ្យ m ដក2កតាឲ្យ 2m ដក1ហើយ b យើងគឺនេះយកមកជំនួសមកគឺដក2កតាឲ្យ m ដក2កតាឲ្យ 2m បូកដក11ឥឡូវយើងធ្វើការសម្រួលណាអាណាដូចគ្នាយើងសម្រួលចោលមកយើងមើលដក2ដក2ដូចគ្នាយើងសម្រួលចោលហើយយើងមើលទៀត m ដក2សម្រួលចោលហើយនឹង 2m ដក1សម្រួលចោលអញ្ចឹងយើងនៅសល់តែ m បូក1នេះសល់តែនេះណាអត់សម្រួលបានអញ្ចឹងនេះគឺជាចម្លើយ e ហើយ e យើងគឺស្មើនឹង m បូក1បាទចប់លំហាត់ណាអរគុណ។